បាទនេះចាប់ផ្ដើមតង់ទី2ការប្រកួតកីឡាបាល់ទាត់កម្រិតបឋមនៅក្នុងខែកុម្ភៈឆ្នាំ2020អានេះថ្ងៃទី18បាទ18បាទចាប់ក្នុងលីងចាប់ក្នុងលីងហើយចាប់បាល់ក្នុងបញ្ជូនបាល់ចាប់ក្នុងលីងមានអីសូនមកទីប៉ះបាទបាល់គេ free kick ទីប៉ះចាប់ក្នុងលីងនោះមិនពេលនឹងទីគ្នាយើងបញ្ជូនក្នុងលីងឲ្យអ្នកចាំទីចាប់ទៅគេប្រសិទ្ធបាល់ទីប៉ះម្នាក់បាំងល្បាំងនៅមុខគោលអូខេអូខេបាល់ទីប៉ះប៉ះអ្នកប៉ះអ្នកសុទ្ធញ៉ាំបានកាត់ខំទៀតបរៀនវាដឹងហ្នឹងតែនឹងតិចនិចទាំងអស់ញ៉ាំពីប៉ះអូនអ្នកប៉ះអ្នកទៀតញ៉ាំយើងតាមមើលណែសុំតវ៉ាអាពួកអាមុនវិញធំធំទៅហ្នឹងអាហ្នឹងធំទៅចូលអូនញ៉ាំដល់ណែអាមុនវិញទៅប៉ុណ្ណឹងហើយអ្នកធៀវអរិយគេមានគ្រូកីឡាណាគ្រូនោះគ្រូកីឡាដេញយីអេគាត់ខាងហ្វាយធំទេសុំស្មាមកតាមខាងត្រូវនេះបាទឆ្នាំនេះដូចល្អមើលក្រឿនហ្នឹងគេឡាខ្ញុំមុនជាប់ដើរលេងឈួតសូនតូនសូនតង់ទី2មើលសូនមើលនេះពួកនេះខ្ញុំទៅខ្ញុំតបមកវិញណាអូនលេខ9លេខ10មិនអាលេខ9លេខ10មិនណាហើយខ្ញុំតបមកវិញអើ